ថ្នាំឬដងចំមោះបច្ចេកទេសទី14ឬក៏របៀបទី14ក្នុងការផលិតគឺតាមក្បួនតម្រាសត្វបរានខ្មែរយើងលោកឲ្យយកស្លឹកកជើបាច់ដាច់ស្លឹកថ្កូវស្លឹកឆ្កែស្រែងរុកសរុកក្ហមយកមកច្រាំឲ្យម៉ត់ហើយយកមកមូរជាមួយនឹងស្លឹកថ្កូវជក់កែណា